Tháp máu anh Simpson, gọi là tháp máu từ vòng đó. โอ้ที่สามบอลนะใบบอลกำลังจะตัดดอกใบบอลจ้าบอกว่ามันตัดดอกบ้าบ้านั่นคือผมจะตามมาช่วยสนามมันนะมือช่วยมือสนามเคยไปจ้าเอาเคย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 เคย
ប្រកាសថាចង់ចង់បានរីថតប្រចាំក្រុមអញ្ចឹងណាហើយគាត់ក៏បានជិះ pass up តាំងពីពូសាត់មកដល់បំពេញនេះអស់ឆ្នាំនេះអាយុប្រហែលហើយអូនអត់ទៅឆ្នាំទៅពេញកំមុំ6ពេញកំមុំអឡូខេអញ្ចឹងបងប្អូនឥឡូវគាត់ពេញកំមុំគាត់ថាសម្រាប់គាត់ថាគាត់ពេញកំមុំឥឡូវចង់សួរថាអនាគតយោប្តីមានរូបរាងលក្ខណៈបែបណាកំពស់តោះឥឡូវសុំកំពស់មុនកំពស់ជាម៉ាក់ហ៎កំពស់ជាម៉ាក់ឥឡូវមកនិយាយកំពស់បងទៅតកែតែមកនិយាយកំពស់ដល់កំពស់ម៉ាក់ចាប់ពីម៉ាក់ឡើងចាំសុំចាប់ពី8ឡើង8ឡើងហ៎ឡើងយោម៉ាក់8ចុះសក់សក់រួយសក់ស្លោតទៅក៏មិនគេទៅមិនក្បាលណាតាអត់ទៅហាមានលុយក៏អ្នកក្រលខាមក្រលស៊ីបានអ្នកមានលុយក៏អ្នកក្រលខាមសំលូនតែគៀនឆ្លើយអាឡាឆ្លើយមកអាឡាជិះយើងបាច់យើងសួរថាឥឡូវតើបរិយឬក៏ផ្ទះជួលមួយបងមានគេផ្លើទៅជួលផ្ទះជួលអូខេឥឡូវយើងសុំសិនដែរអញ្ចឹងសម្រាប់អ្នកដែលតាមដានទស្សនាវីដេអូមួយនេះគាត់អូមិនសួរឈ្មោះឈ្មោះគេអូនឈ្មោះមិនជីមៃជីងមៃជីងគាត់ក៏មកហៅក្រៅមីជីងជួយអញ្ចឹងអត់ខោអត់ខោអញ្ចឹងបងប្អូនតាមដានទស្សនាវីដេអូមួយនេះគឺអាចតម្លាក់លេងដើម្បីបុកគាត់បានណាបុកឃីងកក់ចាំថាបុកឃីងឲ្យទុកចឹងណាកក់បែដងទុកបែដងទុកអូខេអូខេចាំទឹកដោះឧទាហរណ៍ថាទឹកដោះគេចូលតម្ដឹងយើងយើងមកគប់បានអត់អីទេ 50% ម្នាក់ទេ 50% អានេះគឺគិតតែនិយាយថាចែកដូចថាបាញ់ទៅឲ្យយើង20កែចឹងទៅ20 10កែចឹងណាអានេះគឺគិតជាលីតទៅគិតចាំយើងថាថ្លៃបណ្ដាការថ្លៃទឹកដោះយើងហ្នឹងឯងតែសុំអត់យកជាលុយអត់យកជាអីទៅយកជាវិជ្ជាអូជាណែអាឡាគេអត់អាចវិជ្ជាគេឲ្យជាអត់ជាលុយប្រភេទគេគ្រប់សិននារីខ្មែរយើងចុះហ៎គេឲ្យជាលុយវិញទឹកដោះប្រហែលឥឡូវបងប្អូនទាំងអស់គ្នាមើលមកថាមុខមាត់រូបរាងខ្ញុំនឹងសំបានថ្លៃបណ្ដាការគេឲ្យតែទីវិញគេឲ្យបបអត់5,000 10,000យក3,000ម៉ាំទេអូពីស្មាត់បងប្អូនណា3,000ថ្លៃទឹកដោះ3,000ចោលបើអត់មានទឹកដោះចាំបាត់បោះបើបានបើបានហើយគេសម្រិតគេច្បេតហើយបើអត់ទៅគាត់មិនគេច្បេតគេច្បេតហើយគេគៀកគេបោះគេគៀកអត់ទៅហ៎មិនមិនគុនប្រហែលសងគេដល់ឥឡូវចេះឥឡូវចង់សាច់រឿងញ៉ៃវិញចូលចូលចូលមកក្នុងបងចង់ចង់សំដែងចេះថតអត់ចេះសំដែងអត់មិនចង់បានបែបលក្ខណៈថាអេសៀមរូរៀលចឹងណាអត់ដឹងទេរៀនគេចៅភ្លើអេរូរៀលស្នេហាណាមកទូជាមួយខ្ញុំត្រូវអើដល់មកដល់ស្អាឈ្នីមិនស្អាតទេមកមកចំណេះស្អាតមករូរៀលរូរៀលឥឡូវទោះស្អាតមកដល់នេះឥឡូវឆាប់វិញបានទូថ្មីណាយល់ហើយខ្ញុំរកថាខ្ញុំមកមកចុះណែនទីដើរមកខកខកអីទេខកខកមិនស្គាល់ទេបងខ្ញុំកាប់សំដែងណាតួស្រីគាត់អង្គុយស្ទឹងរងចាំសង្សារក៏ប៉ុន្តែសង្សារហ្នឹងអត់បញ្ចុះគាត់ទេយើងជាអ្នកអានថា Playboy ក្នុងក្មេងកាងណា
ចឹងដល់ជួយចិនាពូចឹងណាប្រសាទហ្នឹងគេគេបោចខ្ញុំមិនយ៉ាងមិនបងព្រះសំញាគាត់សំណាអត់ទេហ្នឹងខាត់ប្រកគេទេហេតុតែនាងដល់មុខបានណាស្លឹកមុខយកតនិយាយទេបងសុំថោកខ្លួនបានទេអត់បងទេអត់ទៅទៅញ៉ៃគេតបានញ៉ាសុំថោកបងសុំថាសាច់រឿងហ៎តែតែចឹងក៏ចឹងទៅបងសុំថោកខ្លួនបានទេមកសាច់រឿងទេតិចមកឡើងងាយបងមកតាមគាត់ថាមកអានស្ងៀមសិនគាត់ថាថាមកទៅបងដងអូខេអូខេអញ្ចឹងណាអញ្ចឹងណាជួយអានអានញុំទីអញ្ចឹងមើលអញ្ចឹងបែកអត់មានមើលទីអត់មានហើយចុះឡើងតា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 តអត់ទៅជីគីចិត្តតែមញ៉ែគីបជីគីម៉ាយមកអត់មញ៉ែគីបជីគីតាតាតាអេអូនបាល់បងមួយតាបាយពីមួយចេះនិយាយមិនដាច់ចោលអត់យ៉ាងគាត់ទេសម័យយើងគេចឹងមកចាស់ឡាខ្ញុំចាប់អាតាមួយពីបែកលេងបងសុំថាមកសើបានអត់បានតាយ៉ាតែគាត់ចាប់បានមើលឆ្វេងស្ដាំហ្នឹងណាមើលឆ្វេងមើលស្ដាំអឺឃើញឃើញបាច់ឆោតឃើញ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 ខ្ញុំឡាយមើលនេះបានមើលនៅផងឡាននេះអត់មានចេះអីអូតាតាតាកាមេរ៉ាមកទីបាញ់លេមកអត់អើយមកបងទៅថាមួយបាទនេះមកអីអត់ទៅទៅទៅណាអើអឺវាចាក់ដោះពេកតាតាមកអត់ចូលទូទៅខាងស្រីមកអាណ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 ាទៅទៅទៅស្រីទៅស្រីស្រីចង់គឹមចិត្តអត់ណាអីតោះស្អីនេះតោះគាត់ដល់ក្រុមនេះខ្ញុំគេចាស់ហើយមែនទេគឺចង់ខាត់លោកកាត់ចង់ខាត់បានច្រើនប្រហែលតោះស្អីគឺជើងចាស់បាទតារាសំដែងនៅខាងទទួលស៊ីតាអិនចឹងណាតាមប្រជាខ្មោចដុតខ្មោចតោះស្អីយ៉ាងឲ្យចាស់បាក់នេះបន្តិចស្អីតោះកាមេរ៉ារោ3 2 1អាអូនិយាយយោតោះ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 តែជាមួយប្រែនេះពុះសោះនេះនេះបងមួយបាននេះថាបាត់ទេមាននេះកំដាស់មកថាសោះច្បាស់ណាបាទសុខថាខ្លាហៅខ្លាក៏បានដែរតែបាយខ្ញុំទំប៉ះខ្ញុំសុយខ្ញុំស៊ីទុសិនស៊ីទុសិនបាទហើយថាបានបានបានដល់បងថាបានថាបានកាជិះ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 ចុះថាបាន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 គេប្រាប់តបតែស្អីលេងមកតែញ៉ៃញ៉ៃទៅមកទៀតតាអត់ទៅស្អីស្គៀបតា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 កំណាតា3 2 1 action ម
Thế ơi. Thế ơi. Thế mày đừng cứu nên mà ớt nhưng mà tôi sợ thiệt. Mà mày ấy. Nhưng mà tôi có pram nhá nữa nắng. เฮ้ยนาวสิเข้าไปในปรีด้วยนะนาวสิเข้าไปในปรีด้วยสุดเลยมั้งมันแค่ต้องโตมากเลยโอ้ไม่ทำ